បត់ឆោឆ្លើយប្រហែលបត់1 2នាក់មើលបត់អីខ្លះមិនស្នើដូចជើងមេឃបត់អីទៀតស្រអែមខៀវខ្ចីស្រអែមខៀវខ្ចីចាយមួយទៀតអស្រអែមខៀវខ្ចីមកបត់ហើយស្រអែមផល្លាមកបត់ផងនៅទីតែគ្នានឹងដូចគ្នាដូចគ្នាគេលៀនបត់អីទៀតគុនមើលក្នុងសួនណាគុនមើលក្នុងសួនអូពីបត់ទៀតនៅក្នុងផ្លូវជាច្រើនហ្មងណាហើយច្រើនសុវ័យចិត្តជាច្រើនអញ្ចឹងពូមានបងប្អូននៅសនុំពោមកច្រើនណាស់អញ្ចឹងថ្ងៃនេះគឺថាឲ្យដៃគូពិសេសគឺថាគាត់ឆ្លងឆ្លើយគ្នាយើងទៅសលេងស៊ីគ្នាមកអីចឹងសលេងស៊ីគ្នាបាទយីចូលសាច់ភ្លេងចាបាទអរគុណណាស់